ព្រះវិហារនៃវត្តអំពែភ្នំគឺជាសំណង់ដ៏ចាស់មួយដែលត្រូវបានគេសាងសង់នៅលើកំពូលភ្នំតែម្ដងស្ថិតនៅជុំវិញព្រះវិហារមានទីធ្លាដ៏ធំទូលាយប្រកបដោយម្លប់ឈើដ៏សាខាត្រជាក់ត្រឈឹងត្រឆៃប្រជាពលរដ្ឋនិយមឡើងមកអុជធូបបែបបន់ឬចូលអង្គុយលេងគយគន់ព្រៃប្រឹក្សាលតាវរឬគយគន់សត្វស្វាកំសាន្ត ជាពិសេសទីនេះសម្បូរទៅដោយហោរាទស្សន៍ទាយសម្រាប់អ្នកមានជំនឿនិងមានវិបត្តិប្រជិតផ្សេងផ្សេងអាចមកពឹងពោរកគ្រូទីនៅទីនេះដើម្បីជួយមើលជោគជតារាសីជួយបំភ្លឺផ្លូវដើម្បីកាត់បន្ថយទុក្ខសោករៀបចំឆាកជីវិតដើម្បីអនាគតឲ្យមានពន្លឺរស្មីត្រចះត្រចង់ជាងនេះឬក៏អាចទស្សន៍ទាយរកគូស្រករខែឆ្នាំរៀបអាពាហ៍ពិពាហ៍ក៏បានផងដែរ ចំពោះការប្រកបរបរលក់ដូររបស់ប្រជាពលរដ្ឋនៅរមណីយដ្ឋាននេះយើងសង្កេតឃើញថាមានជាច្រើនអនេកនំចំណីផ្លែឈើជាច្រើនមុខត្រូវបានគេតាំងលក់ជាហោហែជាពិសេសសម្បូរទៅដោយម្ហូបមហា
ត្រីអាំងមាន់អាំងមាន់បំពងថ្មីៗទំនងជាមានរសជាតិឆ្ងាញ់ពិសាខ្លាំងណាស់បាន ចំណីមួយមុខដែលទទួលបាននៃការចាប់អារម្មណ៍ជាងគេនិងល្បីថាមានរសជាតិឈ្ងុយឆ្ងាញ់ពិសេសនោះគឺនំអាកោត្នោតអាកោត្នោតនៅរមណីយដ្ឋាននេះត្រូវបានគេធ្វើអំពីម្សៅអង្ករលាយខ្ទិះដូងនិងផ្លែត្នោតទុំធ្វើឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ល្បីរន្ទឺអាកោតូចៗនេះត្រូវបានគេលក់ចេញមួយតម្លៃ 100 រៀលបាទសម្រាប់ពុកម៉ែបងប្អូននៅអានីសមុទ្រប្រសិនបើបានមកលេងស្រុកកំណើតកុំភ្លេច ជាវាសនា
ตรองกระบวนอ่อราเสียทาอุ่นเพิ่งแนบนั่งบ้องใจโทษทั่วบ้องตื่นมันคงจะเปิ้ลเมียดไหลกลมแก้สงสัยติดหน้าโอนหน้า